ចង់ប្រាប់ថាឈប់ហើយទៅទោះជាយើងអត់ចូលចិត្តស្វ័យសិក្សាពេលយប់យើងអត់មានកម្លាំងក្នុងការស្វ័យសិក្សាពេលយប់ក៏យើងអាចរៀននិងប្រឡងយកនិទ្ទេស A ដោយសិស្សទូទៅបានដែរចិត្តដល់ថ្ងៃប្រឡងបាក់ឌុបហើយប៉ុន្តែឲ្យតែនៅពីសាលាដល់ផ្ទះគឺចាប់ផ្ដើមមានអារម្មណ៍ថាអស់កម្លាំងហើយបាក់ក្នុងការធ្វើស្វ័យសិក្សាខ្លួនឯងនៅពេលយប់ហើយអារម្មណ៍មួយទៀតគឺភ័យព្រួយព្រោះចិត្តដល់ពេលបាក់ដុបហើយមេរៀនក៏នៅច្រើនលំហាត់ក៏ស្រាវជ្រាវបានតិចជាពិសេសនោះគឺអត់ដឹងដោះស្រាយបែបណាដើម្បីឲ្យខ្លួនឯងអាចស្វ័យសិក្សាបានហើយរៀនជាមួយគ្រូរៀនគួរហើយក៏ដូចជាអាចថែរក្សាសុខភាពបានផងដែរហើយនិយាយរួមទៅចំណុចទាំងអស់ហ្នឹងគឺបងធ្លាប់ឆ្លងកាត់រយៈការរៀនទី12គឺឲ្យតែមកពីសាលាដឹងតែចាប់ផ្ដើមអស់កម្លាំងងុយកេងតែខ្លះសុខចិត្តអត់ញ៉ាំបាយទេឲ្យតែបានកេងហើយជំនការកេងទៅញ៉ាំម្ដងភ្លឺអីចឹងទៅអត់បានរៀនទេហើយពេលដែលយើងបើកផ្នែកឡើងគឺចាប់ផ្ដើមមានអារម្មណ៍ថាភ័យព្រួយព្រោះអត់ស្ូវបានស្វ័យសិក្សាខ្លួនឯងជាពិសេសគឺចិត្តដល់ថ្ងៃប្រឡងបាក់ឌុបហើយថ្ងៃនេះបងនឹងនាំយកនៅចំណុចពិសេសមកចែកដល់បងប្អូនទាំងអស់គ្នាហើយចង់ប្រាប់ថាឈប់ហើយទៅទោះជាយើងអត់ចូលចិត្តស្វ័យសិក្សាពេលយប់យើងអត់មានកម្លាំងក្នុងការស្វ័យសិក្សាពេលយប់ក៏យើងអាចរៀននិងប្រឡងយកនិទ្ទេស A ដោយសិស្សទូទៅបានដែរគឺយើងគ្រាន់តែបដូរយុទ្ធសាស្ត្រពីការរៀនពេលយប់មកជាការរៀននៅពេលទៀបភ្លឺវិញគឺយើងអាចមានពេលសម្រាកក៏ដូចជាអាចថែរក្សាសុខភាពគឺចាប់ពីម៉ោង7ទៅដល់ម៉ោង11ឬ12យប់អីចឹងទៅគឺយើងអាចគេងឲ្យបានស្កប់ស្កល់ហើយចាំយើងដាក់ម៉ោងរោឡើងរៀននៅម៉ោង11 12ទៅតាមដែលយើងអាចក្រោករួចហើយធ្វើការស្វ័យសិក្សាទន្ទិញមេរៀនធ្វើលំហាត់ដូចគេធម្មតាដែរហើយណាមួយយើងរៀននៅពេលទៀបភ្លឺហ្នឹងគឺបរិយាកាសវាស្ងាត់ល្អអត់ស្ូវមានការរំខានពីមជ្ឈដ្ឋានជុំវិញជាពិសេសគឺយើងបានសម្រាកនៅពីក្បាលប្រឡប់រួចហើយទៅពេលចឹងយើងក៏អត់ងុយដេកហើយខួរក្បាលរបស់យើងក៏អត់ស្ូវ stress និងមានអារម្មណ៍ថារៀងស្រស់ស្រាយជាងធម្មតាហើយចំណុចទាំងអស់នេះប្រសិនបើបងប្អូនគិតថាវាជាគន្លឹះដែលអាចយកទៅអនុវត្តបានក៏អាចសាកល្បងប៉ុន្តែបើសិនជាសាកល្បងហើយវាត្រូវជាមួយនឹងសុខភាពក៏ដូចជាទម្លាប់នៃការរស់នៅរបស់បងប្អូនបងប្អូនក៏មិនចាំបាច់អនុវត្តតាមដែរព្រោះទាំងអស់នេះគឺគ្រាន់តែជាចំណុចតូចមួយដែលជាបទពិសោធន៍របស់បងតែប៉ុណ្ណោះចា៎អរគុណបាយបាយសង្ឃឹមថាបងប្អូននឹងប្រឡងទទួលបាននិទ្ទេសល្អក៏ដូចជារកឃើញនៃរបៀបរៀនរបស់ខ្លួនទៅតាមចំណង់ចំណូលចិត្តទៅតាមស្ថានភាពហើយជាពិសេសគឺអាចថែរក្សាសុខភាពរបស់ខ្លួនឯងរហូតទៅដល់ប្រឡងបានដូចផងដែរចា៎អរគុណទេជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100%
ការបង្វឹកដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិជាស្ថាន CEO ក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែដើម្បីកុំឲ្យខកខានរាល់ព័ត៌មានថ្មីៗប្រកបដោយចំណេះដឹងពីកម្មវិធីអ្នកបន្តវេនសូមចូលទៅកាន់ Page អ្នកបន្តវេនរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច Like រួចយកពាក្យ Following ជ្រើសរើសពាក្យ Cipher នោះលោកអ្នកនឹងទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗជាច្រើនមុនគេនៅក្នុង Notification របស់លោកអ្នកសម្រាប់នៅក្នុង Computer សូមចុចលើប៊ូតុង Like បន្ទាប់មកចុចពាក្យ Following រួចជ្រើសរើសពាក្យ Cipher ជាការស្រេច